ក្រមហិង្សរដ្ឋមន្ត្រីក្រសួងការងារន部បដាវិជីវៈបានដឹកនាំប្រតិភូកម្ពុជាចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានលើទី28និងកិច្ចប្រជុំពាក់ព័ន្ធក្រៅមូលបត្រការពង្រឹងភាពធន់និងការលើកកំពស់นវីនវត្តនាថ្ងៃទី30 31ខែតុលាឆ្នាំ2024នៅក្នុងប្រទេសសិង្ហបុរីដែលដឹកនាំដោយរដ្ឋមន្ត្រីក្រសួងហត្ថពលកម្មសិង្ហបុរីនិងមានការចូលរួមពីរដ្ឋមន្ត្រីប្រធានប្រតិភូក្រសួងការងារនៃរដ្ឋជាសមាជិកអាស៊ាន រដ្ឋមន្ត្រីកាងីទីម៉ុលេស្តេក្នុងឋានៈជាអ្នកសង្កេតការនឹងឯកឧត្តមអគ្គលេខាធិការអាស៊ាននៅក្នុងកិច្ចប្រជុំនេះឯកឧត្តមហិស៊ូបានជំរាបជូនអង្គប្រជុំពីវត្តនភាពនៃកូកានៃនំអាស៊ានស្ដីពីចល័តភាពនៃអដ្ឋប្រយោជន៍របបសន្តិសុខសង្គមសម្រាប់ប្រទេសសមាប្រវេសក្នុងតំបន់អាស៊ានដែលត្រូវបានប្រមុខដឹកនាំអាស៊ានក៏សង្កលនៅក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី44និង45និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនៅប្រទេសឡាវផងដែរ តន្តណ្ណនីឯកឧត្តមរដ្ឋមន្ត្រីក៏បានរំលងហាញពីការប្តេជ្ញាចិត្តរបស់កម្ពុជាក្នុងកិច្ចសហការជាមួយរដ្ឋជាសមាជិកអាស៊ានទាំងអស់ដើម្បីផ្ដល់ជួនពលកលទេសសម្ប្រវេននៃបណ្ដាប្រទេសអាស៊ាននៅលទ្ធភាពទៅទូបានអត្ថប្រយោជន៍នៃរបបសន្តិសុខសង្គមដោយមិនកាត់ពីការបំលាស់ទីនៅក្នុងតំបន់ដែលស្របនឹងមូលបត្តរបស់ប្រទេសសិង្ហបុរីឆ្នាំនេះគឺការពង្រឹងធៀបធននិងការលើកកំពស់នវានវត្ត គំនិតផ្តួចផ្តើមនេះមិនត្រឹមតែជួយពង្រឹងសាមគ្គីភាពនិងបរិយាកាសរបស់អាស៊ានប៉ុណ្ណោះទេប៉ុន្តែថានៅទាំងបញ្ជាក់ពីភាពជាអ្នកដឹកនាំរបស់អាស៊ាននៅលើឆាកអន្តរជាតិពិសេសក្នុងការលើកកំពស់ស្តង់ដារការងារប្រកបដោយសុខុមាលភាពនៅក្នុងតំបន់ផងដែរ។នៅក្នុងកិច្ចប្រជុំដ៏សំខាន់នេះរដ្ឋមន្ត្រីដំណាងប្រតិភូការងារមកពីបណ្ដាប្រទេសជាសមាជិកអាស៊ានក៏បានបង្ហាញពីការប្តេជ្ញាចិត្តយ៉ាងមុតមមរបស់ខ្លួនក្នុងការអនុវត្តនូវគោលការណ៍ណៃនំអាស៊ាន។ ស្ដីពីចលនាភិបនៃអាថ៌ប្រយ័យរបបសន្តិសុខសង្គមសម្រាប់ទេសានប្រទេសក្នុងតំបន់អាស៊ានដែលបានកំណត់ដូចឲ្យឧត្តម ਮੰ ត្រីការងអាស៊ានធ្វើការពិភាសាលំអិតលើយុណេកាក្នុងការអនុវត្តបានយ៉ាងពេញលេញនៅកូកាណៃណោមអាស៊ាននេះដោយមាននៅក្នុងសេចក្តីថ្លែងការណ៍រួមនៃកិច្ចប្រជុំរដ្ឋ ਮੰ ត្រីការងអាស៊ានលើកទី28និងកិច្ចប្រជុំពាក់ព័ន្ធឆ្នាំនេះកូបញ្ជាក់ផងដែរថាជាលទ្ធផលនៃកិច្ចប្រជុំនេះ រដ្ឋមន្ត្រីការងារនៃបណ្ដាប្រទេសអាស៊ានទាំងអស់បានអនុម័តនៅសេចក្ដីថ្លែងការណ៍រួមនៃកិច្ចប្រជុំរដ្ឋមន្ត្រីការងារអាស៊ានលើកទី28និងកិច្ចប្រជុំបាក់ព័ន្ធដែលជាឯកសារគោលក្នុងការអនុវត្តការងារបន្តក្នុងរយៈពេល2ឆ្នាំតមកទៀតវ៉ាវ៉ា007ជាជំនឿរវិទ្យាកម្មសានដែលល្អបំផុតសម្រាប់លោកអ្នកវ៉ាវ៉ា007ធុំជាងគេល្អផ្ដាច់គេ